បាទលោកនាងកញ្ញាជាទីមេត្រីសាលាដំបងខេត្តបន្ទាយមានជ័យនិងរាជធានីភ្នំពេញបានសម្រេចចោទប្រកាន់សកម្មជនគណៈបកប្រឆាំងចំនួន7អ្នកបន្ថែមទៀតពីបទរួមគំនិតក្បត់មន្ត្រីអង្គការសង្គមស៊ីវិលហៅវិធានការរបស់តុលាការនេះថាជាការគំរាមកំហែងបំផិតបំភ័យផ្នែកនយោបាយលើប្រជាពលរដ្ឋដើម្បីរារាំងកុំឲ្យពួកគាត់ទៅគាំទ្រប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរៀងស៊ីវិលចូលស្រុកវិញនៅពេលខាងមុខបាទពីរដ្ឋធានី Washington លោកវ៉ែនសុមេតមានសេចក្តីរាយការណ៍អំពីរឿងនេះសកម្មជនគណៈបកប្រឆាំងខេត្តដដមានជ័យចាត់ទុកការសម្រេចរបស់តុលាការនេះថាជារឿងអយុត្តិធម៌មកលើពួកគាត់មិនអាចទទួលយកបានឡើយសកម្មជនគណៈបកសង្គ្រោះជាតិខេត្តដដមានជ័យលោកអូនស្រៀនប្រាប់អាស៊ីសេរីនៅថ្ងៃទី7ដុល្លារថាលោកនិងសកម្មជនបកប្រឆាំងដទៃទៀតមិនបានប្រព្រឹត្តខុសច្បាប់ឡើយលោកបន្តថាការចោទប្រកាន់របស់តុលាការនេះគឺជាការបំពេញតាមបំណងរបស់លោកហ៊ុនសែនដើម្បីរក្សាអំណាចរបស់មន្ត្រីតុលាការតែប៉ុណ្ណោះលោកបញ្ជាក់ថាថ្មីត្បិតតែរបបលោកហ៊ុនសែនធ្វើទុកបុកម្នេញមកលើពួកគាត់យ៉ាងនេះក្តីក៏ពួកលោកនៅតែប្រកាន់ចំហអមដំណើរលោកសំរងស៊ីវិលចូលស្រុកវិញនៅថ្ងៃទី9វិច្ឆិកាដដែលហើយជាពិសេសលោកហ៊ុនសែនគាត់ភ័យខ្លាចបាត់បង់អំណាចតំណែងរបស់គាត់គឺគាត់ខំប្រឹងរកវិធីសាស្ត្រគ្រប់បែបយ៉ាងទាំងតឡាការផងឲ្យគម្រាមប្រជាពលរដ្ឋឲ្យចុះចូលនេះជាសារមួយដើម្បីគម្រាមឲ្យប្រជាពលរដ្ឋដែលត្រៀមខ្លួនមកទទួលលោកវិធានសមរម្យនេះដើម្បីឲ្យទៅចុះចូលគេអញ្ចឹងសម្រាប់ទស្សនៈខ្ញុំវិញគឺខ្ញុំដាច់ខាតគឺខ្ញុំមិនទៅចុះចូលរួមជាមួយពួកដែលក្បត់ជាតិពិតប្រាកដនេះទេអញ្ចឹងហើយបានខ្ញុំសម្រេចចិត្តរួមដំណើរជាមួយលោកវិធានទៅប្រទេសកម្ពុជាដើម្បីទាមទារសេរីភាពនិងលទ្ធិប្រជាធិបតេយ្យជូនប្រជាពលរដ្ឋអាយកាអមសាលាដំបងខេត្តដដមានជ័យបានសម្រេចចោទប្រកាន់សកម្មជនគណៈបកសង្គ្រោះជាតិ2នាក់គឺលោកអូនស្រៀននិងលោកម៉ក់វ៉ាន់វុធីពីបទរួមគំនិតក្បត់ស្របពេលជាមួយគ្នានេះដែរអាយកាអមសាលាដំបងរាជធានីភ្នំពេញក៏បានចោទប្រកាន់សកម្មជនគណៈបកប្រឆាំងចំនួន5នាក់ផ្សេងទៀតរួមមានលោកក្រួយសុខខេមរិនអ្នកស្រីសេងខនអ្នកស្រីទឹកសុផាតលោករឿងសំណាងនិងលោកខុនសុកហៀងដោយចោតប្រកាន់ពីបទរួមគំនិតក្បត់ដូចគ្នានេះដែរស្ថាប័នអាយកាទាំងពីរនេះបញ្ជាក់ក្នុងសេចក្តីប្រកាសព័ត៌មានដែលមានគំរូដូចគ្នានៅថ្ងៃទី7ដុល្លារថាសកម្មជនបកប្រឆាំងទាំង7នាក់និងមនុស្សមួយចំនួនទៀតបានគៀកោបំផុសប្រជាពលរដ្ឋនិងមានផែនការដឹកនាំក្រុមរបស់ខ្លួនធ្វើដំណើរទៅក្រុងភ្នំពេញដើម្បីចាំទទួលលោកសំរងស៊ីដែលក្រុងវិលចូលមកមេតូប្រទេសវិញនៅថ្ងៃទី9ខែវិច្ឆិកាខាងមុខនាយករងទទួលបន្ទុកផ្នែកខ្លំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតមានប្រសាសន៍ថាការចាប់ចងសកម្មជនបកប្រឆាំងនេះគឺជាការគំរាមកំហែងបំផិតបំភ័យផ្នែកនយោបាយដល់អ្នកគាំទ្រគណៈបកប្រឆាំងច្រើនជាងការអនុវត្តច្បាប់មន្ត្រីសង្គមស៊ីវិលរូបនេះបន្តថាការបង្ហោះសារឈឺឆ្អាលរឿងនយោបាយគឺជាសិទ្ធិសេរីភាពក្នុងការសម្ដែងមតិរបស់ប្រជាពលរដ្ឋដោយស្របច្បាប់ដែលមានចែងក្នុងរដ្ឋធម្មនុញ្ញលោកហៅវិធានការរបស់សមត្ថកិច្ចនេះថាជាចេតនារបស់អាជ្ញាធរដើម្បីរារាំងកុំឲ្យប្រជាពលរដ្ឋទៅចូលរួមអមដំណើរលោកសំរងស៊ីវិលចូលស្រុកវិញនៅពេលខាងមុខហើយមួយទៀតការធ្វើនេះគឺបង្ហាញថាយើងកំពុងតែរឹតបន្តឹងសេរីភាពអញ្ចឹងវាហាក់ដូចជាមានការរឹតបន្តឹងជាពិសេសទៅលើអតីតអ្នកគ្រប់គ្រងគណៈបព្វឆាំងអញ្ចឹងយើងឃើញថាទង្វើទាំងអស់នេះវាអាចធ្វើឲ្យអន្តរជាតិជាពិសេសសហគមន៍អឺរ៉ុបដែលលក្ខខណ្ឌនៃ EBA នេះដល់ពេលដំបូងនៃការធ្វើរបាយការណ៍គេអាចមើលឃើញអតីតភាពទាំងអស់ហ្នឹងគឺថាយើងអត់ទាន់បានមានឆន្ទៈប្រកបជានៅក្នុងការស្ដារឡើងវិញនៅលទ្ធិជាតែនឹងការគោរពសិទ្ធិមនុស្សហ្នឹងបាទគិតត្រឹមថ្ងៃទី6ដុល្លារមានសកម្មជនគណៈបកសង្គ្រោះជាតិចំនួន31នាក់ហើយត្រូវរបបលោកហ៊ុនសែនចាប់និងឃុំខ្លួនក្នុងពន្ធនាគារហើយមានសកម្មជនចំនួន175នាក់ផ្សេងទៀតត្រូវបានកោះហៅទៅបំភ្លឺនិងត្រូវសមត្ថកិច្ចតាមចាប់ខ្លួនដោយគ្មានមូលដ្ឋានច្បាប់ច្បាស់លាស់ក្រៅពីនេះក៏មានសកម្មជនបកប្រឆាំងជាច្រើនអ្នកទៀតបានរត់ភៀសខ្លួនរកកន្លែងមានសុវត្ថិភាពដើម្បីគេចចេញពីការតាមយាយីនិងការធ្វើទុកបុកម្នេញពីអាជ្ញាធររបបក្រុងភ្នំពេញដោយសារពួកគេឈឺឆ្អាលរឿងនយោបាយខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីព័ត៌មានចុងក្រោយដែលយើងទើបទទួលបានមុនការផ្សាយនេះបន្តិចគឺថាមន្ត្រីប៉ូលីសនៃស្នងការនគរបាលរាជធានីភ្នំពេញបានចាប់ខ្លួនអ្នកស្រីទឹកសុផាតនៅវេលាម៉ោង2រសៀលនៅថ្ងៃទី7តុលានេះហើយបាទអ្នកស្រីទឹកសុផាតគឺជាចៅសង្កាត់រងទី1សង្កាត់ផ្សារដេប៉ូ2ជាប់ឆ្នោតគណៈបកសង្គ្រោះជាតិរាជធានីភ្នំពេញមន្ត្រីគណៈបកសង្គ្រោះជាតិរាជធានីភ្នំពេញលោកខឿនរឿនបានបញ្ជាក់ប្រាប់
ដោយសារតែរឿងនេះ បាទលោកនេះជាទីមេត្រីបញ្ហាព្រំដែនជាប្រធានបទដ៏ក្តៅគគុកមួយបន្ទាប់ពីទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅប្រទេសវៀតណាមហើយចុះហត្ថលេខាលើកិច្ចព្រមព្រៀងនានាមួយចំនួនជាមួយនឹងប្រទេសវៀតណាមនាពេលថ្មីៗនេះបាទតើការព្រមព្រៀងជាមួយប្រទេសវៀតណាមនាពេលថ្មីៗនេះជាការធ្វើឲ្យកម្ពុជាបាត់បង់ទឹកដីជាផ្លូវការទៅប្រទេសវៀតណាមឬក៏ជាកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលក្នុងការការពារ បូរណភាពដែនដីខ្មែរបាទនេះគឺជាប្រធានបទនៃនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីសម្រាប់រាត្រីថ្ងៃអង្គារស្អែកនេះហើយវាគ្មិនដែលចូលរួមនៅក្នុងនីតិវេទិកាអ្នកស្ដាប់នីវេលាស្អែកនេះមានជាអាចប្រធាន គណៈកម្មាធិការព្រំដែនកម្ពុជាប្រចាំប្រទេសបារាំងលោកឌីការ៉េតនិងភៀកីពពាន់មួយចំនួនទៀតបាទសូមអញ្ជើញលោកអ្នកនាងរុងចាំស្ដាប់នឹងទស្សនានីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីអំពីបញ្ហាព្រំដែននេះនៅវេលាការផ្សាយនាយប់ស្អែកនេះកុំបីខានឡើយបាទ បាទលោកនេះជាទីមេត្រីមេដឹកនាំរបបក្រុងភ្នំពេញបញ្ជាឲ្យបញ្ចេញកងទ័ពនិងអាវុធដើម្បីបង្ក្រាបក្រុមអ្នកគាំទ្រគណៈបកសង្គ្រោះជាតិទាំងក្នុងប្រទេសនិងទាំងអ្នកដែលកំពុងភៀសខ្លួននៅប្រទេសក្រៅដែលបានប្រកាសគាំទ្រដំណើរវិលត្រឡប់របស់លោកសំរងស៊ីនៅដើមខែក្រោយនេះសកម្មជនបកប្រឆាំងលើកឡើងថារបបលោកហ៊ុនសែនមិនដែលឲ្យគណៈបកប្រឆាំងបានសុខតាំងពីដើមមកដូច្នេះពួកគេគ្មានការភ័យខ្លាចក្នុងការរួមដំណើរជាមួយថ្
រស្មីមានសេចក្តីរាយការណ៍អំពីរឿងនេះ មេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនបានបង្កើនវោហារសាស្ត្រគម្រាមកំហែងកាន់តែខ្លាំងទៅលើមេដឹកនាំនិងសកម្មជនគណៈបពប្រឆាំងខណៈសាលតែមកការទៀតប៉ុណ្ណោះដល់ថ្ងៃដែលប្រធានស្ដីទីគណៈបពប្រឆាំងវិលជុលមកកាន់ប្រទេសកម្ពុជាវិញថ្លែងនៅចំពោះមុខក្រុមសិស្សប្រឡងជាប់នីតិអេនៅវិមានសន្តិភាពនៅថ្ងៃទី7ខែតុលាលោកហ៊ុនសែនបានបង្ហាញទឹកមុខមុំ អមដោយកាយវិការនិងប្រើប្រាស់ភាសាអសរុះជាប្រមាថនិងគម្រាមកំហែងទៅលើលោកសំរងស៊ីនិងអ្នកគ្រប់គ្រងគណៈបពប្រឆាំងលោកបានចាត់ទុកដំណើរវិលត្រឡប់របស់លោកសំរងស៊ីថាមានគោលដៅផ្ដួលរំលំអូរដ្ឋាភិបាលឯកបៈរបស់លោកលោកបញ្ជាឲ្យរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបបាញ់បញ្ចេញកងទ័ពនិងសភាអាវុធគ្រប់ធន เตรียมตบสกัดหนึ่งมากราบกมอยแผ่นกาเวลตลับระบาดโลกสามนาซีจุกจีฮะนั่นเคยจะน่าไวจะน้องมองอะไรคืออดเมียนเตยจำในกาจับครูนจับครูนอะไรเคยจะน่าคือไวจะน้องระบาดเพราะเราก็เอาไอ้กำลังประวุฒิขนองนั่งเมียนตะกองตอบเจงเตอร์สกามเบียมกองตอบเตอร์นั่งตัวนาทีในเปิลสเบียกาธรรมดาตอบวัดเจงยี่เชิงแต่ปลีกันนั่งอาวุธฮัตเต้แกนก็บาลยืนติดต่อปั้นแต่ประกาศตอบแบบนี้เฮ้ยบ้านตะเกียงจะตอบ ត្រូវចាប់ប្រាំពង្រាហើយប្រើអាវុធគ្រប់ធនព្រោះនេះមិនជាបាតកម្មទៀមទាណាអរិជោដល់ប្រដាប់អាវុធហើយអ្នកគ្រប់តរទាំងប្រមាណអត់ទេឃើញចាប់ឃើញចាប់ហើយវាស្គាល់ពេកខ្ញុំចាំបាច់និយាយទេអានោះគេរកកិច្ចមេដឹកនាំដែលកាន់អំណាចជិត40ឆ្នាំរូបនេះប្រមានទៀតថាបើវិជាពលរដ្ឋណាដែលមិនគិតគូរធ្វើស្រែចម្ការហើយបែរទៅជាបង្ហោះសារគ្រប់តរផែនការវិលត្រឡប់របស់លោកសំរងស៊ីនឹងត្រូវចាប់ខ្លួនទាំងអស់បើទោះបីជាខំរ
ទេប្រាំធ្វើសារធ្វើចការកុំបខំទៅងប់នៅណាអារត់ពីត្បូងវងទៅចាប់នៅអារត់ពីកំពង់ចាមថ្ងៃមុនក៏ទៅចាប់នៅប៉ោប៉ែតកុំភ្លេចថាសំណាញ់របស់គេញឹកណាហើយអ្នកនៅបង្កក់មិនប្រកាសថារហើយមានសវត្ថិភាពទេហាញ់តាមយកពីក្នុងមកទៀតហើយនិយាយត្រង់អញ្ចឹងរបស់ការចេញប័ណ្ណបញ្ជាជាសាធារណៈនេះបន្ទាប់ពីប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីប្រកាសពីគម្រោងវិលមកកាន់មាតុប្រទេសវិញនៅថ្ងៃទី9ខែវិច្ឆិកានិងអំពាវនាវជាបន្តបន្ទាប់ដល់កងកម្លាំងប្រដាប់អាវុធនិងអ្នកគាំទ្ររបស់លោកនិងប្រជាពលរដ្ឋទូទៅរួមគ្នាជាថ្លុងមួយដើម្បីទាមទារឲ្យលោកហ៊ុនសែនចុះចេញពីអំណាចហើយស្ដារប្រទេសកម្ពុជាឲ្យមានប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សពេញលេញប្រធានប្រតិបត្តិគណៈបក្សសង្គ្រោះជាតិរាជធានីភ្នំពេញលោកមនផល្លាដែលបង្ខំនិរទេសខ្លួននៅក្រៅប្រទេសអររយៈពេលជាង2ឆ្នាំដើម្បីកិច្ចពីការតាមចាប់ខ្លួនរបស់អាជ្ញាធរក្រុងភ្នំពេញឆ្លើយតបថាលោកហ៊ុនសែនគឺជាមេដឹកនាំផ្ដាច់ការកំពុងតែរំលោភច្បាប់និងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរបំផុតដែលសហគមន៍អន្តរជាតិមិនត្រូវមើលរំលងនោះទេលោកបន្តថាលោកហ៊ុនសែនតែងតែមានទម្លាប់គំរាមកំហែងនិងធ្វើបាបប្រជាជនស្លូតត្រង់ជាពិសេសសកម្មជនគណបក្សប្រឆាំងលោកចាត់ប្រកាន់ទៀតថាថ្មីៗនេះរបបលោកហ៊ុនសែនបានប្រើប្រាស់កម្លាំងបង្កប់
ប្រើអំពើហិង្សាទៅលើសកម្មជនគណៈបពប្រឆាំងជាង10នាក់នៅក្នុងទីក្រុងភ្នំពេញថែមទាំងបានប្រាស្រ័យប្រព័ន្ធតឡាការចាប់ខ្លួននិងក៏ហៅសកម្មជនគណៈបពប្រឆាំងដោយគ្មានមូលហេតុរាប់សំណាក់មន្ត្រីបពប្រឆាំងរូបនេះអះអាងថាសកម្មជនបពប្រឆាំងគ្មានការភ័យខ្លាចនោះទេហើយបានត្រៀមខ្លួនរួចជាស្រេចនៅក្នុងប្រទេសនិងក្រៅប្រទេសដើម្បីស្វាគមន៍និងអមដំណើរវិលត្រឡប់របស់លោកសំរង្ស៊ីទៅប្រទេសកម្ពុជាវិញ พวกพิยมคือต่อสู้มาเตะน้องปปหายประชีตับไตตามกลุ่มก้าวเจ็บไตคือยืมมันปลาหังสาโดยเช่นยืมอดเมียนคลาดเงยเงยเตะโตแต่นึงดำเนินเวลตลอดระบบลูกเทียนสไลตีซัมแรงซีหนึ่งสกามมาจนจีบเซ็ตนาดงนอนนู่นเต้โดยสายโดยสายประชีพบรอดจ้องอดเมียนกาปลาโดจีบจีเมียนโดยสันเตวิธีโดยเช่นมูลฐานนี้ให้ได้พวกพิยมเมียนจมเนื้อจืดจืดท้าเตยแต่โจรวมในขนมกาปลาโดนี้อดบานให้พวกยืมพิยมบานตำราจัดท้าย ทางนั่งเฟอร์มีเดพุ่มเหนือวัดจมวยลูกเทียนสไลตีซัมแรงซีในกระดังน้อมทั้งไงข่าวมกนี้บัดองค์การสังคมสิวัลบารัมปีวิบัติในโยบายในขนมปฏิกรรมจีกันแต่พ่องเชลเตยเชลเตยในเปิลได้เมดังน้อมในโยบายบรรทออุดดองเปลี่ยนสันได้แบบหังสาดักเหนือได้เล่นควอลปีเรื่องฉบับหนึ่งสถิตมนุษย์แบบนี้แนวน้อมเปลี่ยนสมาคมอาจหกหลอกสังสรรค์การณ์นะสนาอ้อยเมดังน้อมปะการนำนัย หนึ่งเมตตาน้อมปะไปช่างบรรทุนเอเรียบอดดักเนี้ยบรรจบกาปราประหังสานอมอปิจิปรอดภัยคล้ายไฮเวลตรอกตอกจอจ่าเป็นจับวิบัติโยบายวิ่งลูกบรรทออทาการบังการบัวฮาซาหังสาแบบนี้เมียนเพียบจำนวนเอาไว้เต้เมียนแต่ถวยอาเจ็ดใบบักปรอดชื่อจับเนื่องไปเตจิตจอกซอยไทม์เตียน ปฏิเสธยังไม่มีการรองครูของปีสองคืนนี้เวียจางตุสวัสดิ์มหาอิจฉาเยื่อจางอ่อยคือปัญหาหังสานาโมยได้การหลังดอยซาแต่เรื่องนโยบายนี้ต่อติดตีให้เยื่อจางคืนมุมพอดนุกือจางคืนดำนัสไรในวิบิตนโยบายนั่งเชียงการปราบมโยบายหังสาตักเนียตวิ่งตะเมาจังเยื่อจางคืนการไปเจคเนียดาวสันเตวิธีจางคืนเนี่ยนโยบายบอกปฏิเสธนั่งมีเพียบจากตุ้มตะนงเรื่องนโยบายในสังคมและที่ เราเจ็ดตัวโยกเนื้อมาเตะโยบอลดับใบรอกดับนอสไรปัญหาชีดเราหอมมาดับไปนี้เราบอบครองพรมปิ้งบานจับขลุนสกรรมจนกระดาปะปะชังจำนวนสามสมวยเนี่ยหายพร้อมเตียงเจนเดกาตามจับขลุนนั่งก่อหายเอาเตอร์บัมพลุยเจียงมารอยจับสำเนาจมูกคะแนนนี้สกรรมจนกระดาปะปะชังเจียงดับเนี่ยเตี้ยนเรตินีพรมปิ้งเตยจนมันสกอลมกลุยเบียประหามันดาลเอารองระบุทนเถ้า สำหรับเป็นกรรมจนหนึ่งปะปะชังมวยจำนวนเตี้ยบ้านน้อมคณีรถเจงเตอร์กราบปฏิเจียบันต่อบันต้อมนำใบกิจปีกาเทวดาบบมันนั้นไปสำนักอาญาทอระบบกรองพรมปิงตัวเชียงนะไม่ปะปะชังหนึ่งสกรรมจนประดัญญาเวลโจกรรมปฏิเจียบันจมวยคณีในไทยตีประมวลขายวิจารณ์ขามุกนี้พวกเกจือจะท้าวัตถุมีระบาดหลอกซ้ำหนังสีหนึ่งเทวอ้อยกรรมปฏิเจียบมีการพลัดพโดมีปฏิเจียบทับปไตหนึ่งการกระลบสถิตมนุษย์หลังวิ่งพร้อมแต่งดอสไลปัญหาแต่งไล่ระบาดเชียด ได้ระบบโลกคนสันมันอาจดอสไลบานเชียบิแซคือช่วยกับอ้อยเมียนกาดอกประปอนอนุกรุปุน EBA ขยมบาดเฮงเดสไมอาซีสไรปีรัตนิวัสันตันบาดลูนในจิตติเมตรัยในขนมปิดที่ชูบจิมมวยหนึ่งนิสัตได้ตัวบานิติเอในขนมสมัยประลองบาดดบเนเปิลทั้งไงเอในเปิลทำไมนี่ลูกนิยรัฐมนตรีฮุนเซนบานเลือกลางทาบุนเด ได้จีเนวิเพียในประเทศกัมพูชีได้ลูกบ้านเลือกชุมชนบ้านแต่มาดองคือลูกบันเด็ดนี่ลูกบันเด็ดลาวมงไฮลูกบ้านหาบันเด็ดอย่างปีนี้ทายเชียบบันเด็ดแพ้เจียดดามตาลูกลาวมงไฮหนึ่งมีนกาชลายต่อแบบน้าจมพัวกาได้ลูกนิยรัฐมนตรีฮุนเซนบ้านหาลูกทายเชียบบันเด็ดแพ้แบบนี้บ้านนี่เปิลบันเต็ดนี่ขยมบ้านหนึ่งมีนบอดสัมผัสตัวมวยตามตัวทรัพย์จมวยลูกบันเด็ดลาวมงไฮบัสุมาเจอลูกในนี้รุ่ง จำสดับบอดสัมผัสนี่กลมใบค้านได้หนึ่งจับประดามนี่เปิลบันเตติดนี่บาลูในนี้ชิตีมิตรัยปัญหาพรมแดนคือจีประเทศนบอดกัดดาวกกุกมวยบรรทัวปีลูกนิยรัฐมนตรีฮุนเซนบานโจฮัตเลคาหรือไก่โปร่งเปลียงมวยจำนวนจีมวยหนึ่งประเทศเวียดนามตากาจอกไก่โปร่งเปลียงทำไมนี่ระบอบลูกนิยรัฐมนตรีฮุนเซนจีมวยหนึ่งประเทศเวียดนามเพื่อเอากัมพูชีบัดบองตึกใดจีเพลกา หรือมวยก่อจิการขัดคอมปรังแปลงระบอบรัฐบาลขนงกากาเปียบรณะเพียบตึกใดขมายบาดไอนิคเชียงบานหนึ่งสำรับสำรวนในตีวิติการเนี่ยสดับมวยดับใบจีเจย์ใบใหญ่อมปีเรื่องนี้ยิงบานอันเชิงเวียขมันเกิดติยูหงมวยจำนวนมีนจีอาดโลกดีการ์เรตได้จีประเทศคณะกรรมการปรุงด้านประจำประเทศบารังหนึ่งเพื่อกีเปียปอนมวยจำนวนติด
បាទសូមអញ្ជើញលោកអ្នកនាងរងចាំចូលរួមសាកសួរសំណួរហើយនឹងផ្ដល់យោបល់នៅក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនាវេលាស្អែកនេះកុំបីខានឡើយ បាទលោកអ្នកនាងជាទីមេត្រីជុំវិញសាររបស់លោកហ៊ុនសែនគម្រាមតាមចាប់គណៈបកសង្គ្រោះជាតិដែលកំពុងភៀសខ្លួននៅទីក្រុងបាងកកប្រទេសថៃឲ្យមកទទួលទោសនៅកម្ពុជាសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់បទសម្ភាសរងចាំទស្សនាវិញល្អជាងពីព្រោះបទសម្ភាសនោះនឹងមានធ្វើនៅក្នុងនីតិ ការផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីដែលនឹងចាប់ផ្ដើមនៅម៉ោង8:30នាទីដល់ម៉ោង9:30នាទីក្រោយការផ្សាយវិទ្យុនេះហើយបទសម្ភាសនោះនឹងធ្វើផ្ទាល់ជាមួយនឹងលោកម៉ោញសារ៉ាតសូមជម្រាបថាលោកម៉ោញសារ៉ាតក៏ត្រូវបានអាជ្ញាធរលោកហ៊ុនសែនកំពុងតាមរកចាប់ខ្លួនដែរ បាទទោះបីជាមានការគម្រាមពីកំហែងពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្តបន្ទាប់យ៉ាងណាក្តីស្ត្រីដែលជាសកម្មជនគណៈបកប្រឆាំងមួយក្រុមដែលពេលនេះកំពុងភៀសខ្លួននៅប្រទេសថៃបានប្រមូលផ្ដុំគ្នាថ្លែងសារជំរុញដល់សកម្មជនគណៈបកសង្គ្រោះជាតិនៅក្នុងស្រុកថាកុំឲ្យចាញ់ល្បិចរបស់មេដឹកនាំរបស់ក្រុងភ្នំពេញលោកហ៊ុនសែនដែលបានបង្ខំពួកគាត់ឲ្យឈប់ធ្វើសកម្មភាពនយោបាយថាគឺជាការបោកប្រាស់តែប៉ុណ្ណោះ មន្ត្រីអង្គការសង្គមស៊ីវិលចាត់ទុកសកម្មភាពនេះថាជាសិទ្ធិសេរីភាពការសម្ដែងមតិរបស់ប្រជាពលរដ្ឋដោយស្របច្បាប់បាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកជាតិចំណានមានសេចក្តីរាយការណ៍អំពីរឿងនេះសមាជិកក្រុមប្រឹក្សាក្រុមកំពង់ចាមជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិអ្នកស្រីកិនស្រីអូនប្រាប់អាស៊ីសេរីនៅថ្ងៃទី7តុលាថាក្រុមរបស់អ្នកស្រីមានគ្នាជាង10នាក់បានជួបប្រជុំគ្នាថ្លែងសារនយោបាយនៅទីក្រុងបាងកកក
สขาหนึ่งลูกซ้ำแรงซีทเวจิเมดักนอมโดยมันเตยจ่อโจลชิมวยคณะปะประชิดจนกัมพูชีลอยณสไลบันเจธามูลหายได้ปลุกควัดไทรซาได้ซาแต่ปลุยบารมคลายสกรรมจนคณะปะระบบณสไลจังเมาลูกฮุนเซนบันโจบันโจลนอมเครียดซาดเพียบดับใบกิจปีกาทเวตุกบกมันเองหายปู่เทียมก็เมียนกำหนดมวยจังถูกจมคณีปมรังปีจอนาสตรายสังครูเชียดนังดำใบไอปู่กวาดดังมวมกอมตอสลัดได้เพียสมใจเอาไว้ได้โลกพายุระมันตรายกวาดบ้านใหญ่ชายกามานังดำใบไอปู่กวาดโจรวมรังมวมตามปีคณีดำใบเตยสังครูเชียดเยี่ยงสังอาคณีทัวตั้งปีกวาดกันพายุระมันตรายมากยังเคยตาปีเจี๊ยบรอดเมียนตาตักในนังกอหงเชียงคณีบัดบางสักใดมาชนะมันเตยมาชนะมันเตยดำเป็นจังปู่ยมโกจำโตสู้ดำใบเมียนกาสักดาวดำใบตกเอาปีเจี๊ยบรูปใบจำโตสู้เป็นนี่มันบานครูนยอมโกบานแต่ดาวโกนใจยอมจะนอนกรอยได้ริไอสกามจุนกระดับปะสังครูจิตในขัดกงปงสเปื่อไอโนวิงณสไลกุลมัดคลายท่านเปได้ลูกฮุนเซนกงปงแต่เพย์คลายกำลังมหาชนโจรมอมดำนาลูกซามรังสีทเวอร์อ่อยรงกูรงเกอดาวระบบดักนอมระบบโลกเติบโลกบำพัดบำเพย์ดาวสกามจุนกระดับปะประชังมาดองหายมาดองเตี้ยแบบนี้ณสไลเป็นเจ้าท่าดำใบสดาประชีพทำปไตในกัมพูชีมิ่งแต่เพลมวยมกกดกึ่งกงใจเบาโลฮุนเซนน้อมคณิตจะโจโจจมวยกระดับปะกันอำนาจนูไอ้ตุ๊กเจ็บบ้านเลี้ยงขยมคือต่อสู้สับสายนี่ดำใบอาณาจักรลาดูดาวจ่าแต่ประเทศมวยใส่ตับชนะดักนำดาวจ่าเหมือนเดิมเยอะเยื่อจังบาลทิพย์เยี่ยมทับไตจังบาลชนะดักนำลาดูในยุโรปบรรทัยปรามชนะหรือดับชนะโดยประเทศเชื่อเลื่อนเราคารมเป็นจังยังเหนียวเป็นจัดเราระบอบประชาธิปไตยดำใบประเทศเชื่อในจังบาลตอนแต่ยังเป็นการลาดูขาดดักนำจังบาลพวกเยื่อขยมตัวใบสมัติพาสมมุกอย่างน้าก่อนเราจะต่อสู้เพื่อยังไม่อาศัยโดบานพฤติกรรมระบบกรมสตรีกระดับประชังนี่โดยสาแต่ปุกเกมันเป็นเจ็ดนางโลหุนแสนได้บ้านในเย็นในขนมปิที่ประกอบสัญญาบัตรจูนในสัตว์ในสกอบิชลัยมวยในขนมริจนีพนมปิงการปิดทางไอตีปีตัวละกันลองเตอร์โลหุนแสนมากลุ่มเรียมจับสกรรมมาจนกระดับประชังแตงหลายและเกียร์โกมนุเอาจูรวมออมดำนาโลกซ้ำแรงสีในเปย์ขังหมกโดยโลกจัดตกสกรรมมาจนประชังแตงนู่ท่าจิตกรมรวมกำหนดกบฏและจ้องเฟือรถประหาพดูรวมรวมรถท่าปิบาระบอลูกจำบางคำตาบ่าตัวใบตึกเนื้อตะมาแม่เนื้อที่กรมรุ่งเนื้อตะหงทูหายเนื้อกรมสกุลประเฮินกรมประเฮินดาวดาวดำนักกาโจดอรับประหาได้เมื่อการกรุงทุกเฮยการเรียบจำกำลังบ่าเนื้อมันคลายเนื้อโจรวมเนื้อหนังเตรียมตุกหายบ่าสันจีเนื้อบ้านจีชูโจรวมเนื้อสารเพียบหอยตรังหนังรูตุกแนะนำเปียสมาคมกาเปียสุดมนุษย์อัดหกหลอกเซิงซานการณ์นั้นมีประสาทากรมสตรีปะประชังประโมคเนียนี้มันโคชบับนุตีโปรเจสตรีพิบขนงการสนใจมาเตะระบบปวดแต่มีนใจขนงรถทอมนุนตัวชี้ยังนะมันไตรองการสังคมซิวารุปนี่โยธากาดือดองยกชนะยกจันเคลียร์เตมอกในปะประชังนังปะการนำนายนี่
ដែលបានបង្ហាញថាប្រទេសកម្ពុជាមិនមែនជាដំណោះស្រាយនោះទេ ជាចង់ឲ្យអ្នកនយោបាយទាំងអស់ហ្នឹងគឺមានការប្រជែងរកដំណោះស្រាយគ្នាដោយសន្តិវិធីក្នុងន័យជាអ្នកចាស់ទុំនយោបាយប្រគួតប្រជែងក្នុងសង្គមលទ្ធិប្រជាធិបតេយ្យដោយភាពត្រឹមត្រូវដោយសេរីដោយយុត្តិធម៌ហ្នឹងអានឹងដែលយើងចង់ឃើញប៉ុន្តែបើភាគីនៃមេដឹកនាំនយោបាយរួមណាដែលប្រព្រឹត្តនឹងអ្វីដែលទុយពីនេះខ្ញុំបាទក្នុងន័យអ្នកដែលខ្លោបមើលសង្គមស៊ីវិលយើងគឺអត់ចង់ឃើញរូបភាពបែបហ្នឹងកើតឡើងទេ
ពីព្រោះនៅពេលនោះនឹងមានប្រជាពលរដ្ឋជាច្រើននឹងត្រូវចូលរួមអមដំណើរប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិជាបន្តបន្ទាប់ក្តីក៏ពួកគេនៅតែប្រកាន់ចំហទៅចូលរួមអមដំណើរប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីវើចូលស្រុកវិញនៅពេលខាងមុខដដែលពួកគាត់សង្ឃឹមថានៅពេលដែលលោកសំរងស៊ីធ្វើមេតភូមិនិវត្តន៍នឹងមានដំណោះស្រាយនយោបាយជាមិនខានពីព្រោះនៅពេលនោះនឹងមានប្រជាពលរដ្ឋជាច្រើននឹងត្រូវចូលរួមអម
ប្រធានបតកណ្ដៅក៏គុកមួយបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើដំណើរទៅប្រទេសវៀតណាមហើយចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយចំនួនជាមួយនឹងមេដឹកនាំនៃប្រទេសវៀតណាម តើការដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងថ្មីៗនេះជាមួយប្រទេសវៀតណាមនឹងធ្វើឲ្យកម្ពុជាបាត់បង់ទឹកដីជាផ្លូវការទៅឲ្យប្រទេសវៀតណាមឬមួយក៏ជាកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលកម្ពុជាក្នុងការការពារបូរណភាពដែនដីកម្ពុជាបាទស្អែកនេះខ្ញុំបាទនឹងមាននីតិវេទិកាសម្រាប់សម្រួលនីតិវេទិកាអ្នកស្ដាប់អាស៊ីសេរីមួយតកតងទៅនឹងប្រធានបទនេះហើយភ្ញៀវដែលចូលរួមដែលប្រ ព្រមព្រៀងចូលរួមជាមួយយើងមកទល់នឹងពេលនេះគឺមានប្រធានគណៈកម្មការព្រំដែនប្រចាំប្រទេសបារាំងគឺលោកឌីការ៉េតហើយយើងក៏កំពុងតែតាក់ទងភាគីពីខាងរដ្ឋាភិបាលនៃប្រទេសកម្ពុជាដើម្បីឲ្យលោកមកចូលរួមពិភាក្សាក្នុងបញ្ហានេះផងដែរនៅរាត្រីថ្ងៃអង្គារនេះហើយយើងសង្ឃឹមថាខាងរដ្ឋាភិបាលនឹងព្រមព្រៀងចូលរួមជាមួយនឹងយើងតែយ៉ាងណាក៏ដោយចុះយើងបានបញ្ជាក់ពីភ្ញៀវវាគ្មិនមួយរូបហើយពីប្រទេសបារាំងគឺលោកឌីការ
ពីវត្តសង្គមលោកបណ្ឌិតមាសនេះនិងអ្នកវិភាគនយោបាយលោកបណ្ឌិតឡាវមងហៃនៅចំពោះមុខសិស្សនីតិអេនិងមន្ត្រីអ្នកមុខដែលការរាប់រយអ្នកនៅថ្ងៃទី7តុលានេះអ្នកខ្លោមមើលបញ្ហាសង្គមយល់ថាលោកហ៊ុនសែនមិនគួរបញ្ចេញសារបែបនេះឡើយព្រោះការវិភាគឆ្លុះបញ្ចាំងអំពីការយល់ឃើញរបស់បញ្ញវន្តទាំងនោះហើយនេះគឺជាសិទ្ធិសេរីភាពបញ្ចេញមតិដែលធានាដោយច្បាប់បាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកទីនហ្សាការីយ៉ាម
ហើយជាងមន្ត្រីរបស់លោកហើយថាបណ្ឌិតទាំងពីររូបវិភាគមន្ត្រីពីស្ថានភាពកម្ពុជាឡើយ ឥឡូវខ្ញុំនិយាយចំឈ្មោះមូនីទេម្ដងឈ្មោះនេះវិភាគអន់ណាកម្រិតវិភាគទៀបពេកសង្កេតតាមមាននេះវិភាគឲ្យត្រូវឡចឹងនេះរាប់ទាំងឡៅមកហើយហើយខ្ញុំថាងាប់ហើយបណ្ឌិតអាទុននឹងរយោធ្វើផេះទេយើងនៅនេះបណ្ឌិតក៏មិនមែនតែទេបណ្ឌិតសភាចាហងជួនរុនហើយបានតែពាក់កណ្ដាលឬបានសាមសិភាគរយរបស់ហងជួនរុនទៅបានហើយឡប់ឡប់មកពីកលធ្វើឲ្យជាអ្នកវិភាគសង្គម លន់សានបញ្ចេញប្រតិកម្មបែបនេះបន្ទាប់ពីបណ្ឌិតមាសនេះបានវិភាគនៅវិទ្យុអសីរ័យកាលពីយប់ថ្ងៃទី6តុលាថារដ្ឋាភិបាលកម្ពុជាកំពុងតែព្រួយបារម្ភកាន់តែខ្លាំងនៅពេលឃើញអ្នកគាំទ្របកប្រឆាំងមិនបាក់ស្បាតទោះជារងការគម្រាមកំហែងនិងការបំផិតបំភ័យតាមគ្រប់រូបភាពពីសំណាក់អាជ្ញាធរលន់សានអះអាងថាលោកមិនបារម្ភរឿងនេះឡើយប៉ុន្តែអ្វីដែលលោកព្រួយបារម្ភនោះគឺការមិនបានទៅលេងកូនគោលទៅវិញទេ វិភាគជាមរដ្ឋថាវិបាលដូចជាភ័យខ្លាំងណាស់អាមួយនោះស្រីថាភ័យអាមួយនេះនៅក្នុងស្រីថាភ័យដែរចាំតែភ័យជាមួយអាសែនតាត្រូវដឹងថាអាមនុស្សដែលចូលសមរភូមិណាដែលមិនដែលខ្លាចស្លាប់ពាក្យថាភ័យគ្មានសម្រាប់វាទេរបបដែលភ័យខ្លាចវាយកូនកូនបានឡើងវិញមេដឹកនាំរបបក្រុមពេញលហ៊ុនសែនធ្លាប់បានប្រតិកម្មខ្លាំងៗ ទៅនឹងការលើកឡើងរបស់ក្រុមនៃវិភាគនិងអ្នកខ្លោមើលពីបញ្ហាសង្គមនិងនយោបាយជាច្រើនដងរួចមកហើយនៅពេលអ្នកទាំងនោះបញ្ចេញចេតនាប៉ះពាល់ដល់អារម្មណ៍របស់លោកជាពិសេសនៅពេលក្រុមនៃវិភាគចង់ឲ្យលោកហ៊ុនសែនជួបចរចាជាមួយលោកសំរង្ស៊ីដើម្បីដោះស្រាយបញ្ចប់វិបត្តិនយោបាយនោះនៃវិភាគនយោបាយបដិបត្តិឡើងមកឲ្យថ្លែងថា
ลูกมินกตยุดันไรลูกหงสานยองโลกเติบเปรียบเทียบจะมวยเหมือนไรจนพวกระบาดตุจียนาลูกมันเจ้าทาประสาทบอลูกหงสานนี้กรอนใต้จิกายลเคยตามมารำใต้ปนอปีพรุ่งลูกหงสานเหมือนเม้นจิกรูด้าปันตุเลือสมัติเพียบระบาดโลกให้กับมินกบุญขนาดนามวยอายยมว่าเวงกาแจดังระบาดโลกเปรียบเทียบจะมวยในดอกเต้นเอาได้นี่เป็นเพียงโยบายจ้างวซารุปนิฮาอังถาขนองเนียมเจียประเชียประรัดขมายมือรุปดาตัวบานกาอุปธรรมปีสังกุมอ่อยบานเรียนสดคลายเจียปัญญาวันลูกเมียนการในอยากช่วยสังกุมแต่ตามระดับเพียบดาไอทุกตะบานจีบิเซคือการแจ้งรุมเล็กจำนายดังหนึ่งบัดพิศาระดับโลกดอยประเชียประรัดขมายลูกมันเจ้าท่าลูกหนึ่งในใจประดอก้าไปเพียบปัญหาในโยบายหนึ่งสังกุมประโทษดอยประเทศจีดไล่เมียนปัญหาหรือก็ระโหดดอยโลกพอดังหามนั่นคือจีกัดในวันศุกร์จีไปใช้ในเพลไอสังคมนั่งจูบอิบัตหรือก็เมียนปัญหาไอ้เต๋อเราหายไปยืมเมียนกุมเล็กเมียนไอ้แต่เล็กใจมาปิกาอบรมรบยืมแต่สังคมยืมอาจช่วยเนาะให้ยืมเต๋อแต่ใจกุมเล็กบอกพี่สาวกุมเล็กนั่งรอตุนอสระนงกรอบคังในขมายท้าเนี่ยปลาจะได้สาดคลาวเชื่อมไม่จะได้ปลาจะเป็นดังเรื่องนั่งไปปัญหานั่งต่อสายอย่างไรอย่างไรอันนั้นคืออะไรยื่นช่วยใจแต่ปัญหาไอ้ที่อัดเมียนไอ้จังปันประหยัดจอกลัวไอ้ที่ไอ้ก็มันจะต่อตังจมูกตาประชังอีกนานนะอนุประเทศมันได้ยุบจนกรรมบัจีนึงจีเนสักษาภายในสถิมนุอันตรายชีวิตลูกสาวมอริยอลธาประสาทระบาดลงสายนี่กิจการกลุ่มเรียกของหายจิตการบำบัดตึกเจ็ดยุบจนนึงปรับอัตไตเตียดมันเอาเลือกล่างอันเปรียบเพียบควาจันล้อระบบรัฐพิบาลลูกท่าก้าบันเจงหมดเตะคือจะสัตย์ใจเพียบดอสำคัญในเครื่องสังกรมปฏิเกียร์ทับไตโดยฉะนั้นรัฐพิบาลกัมพูชีมีนกตาปากเกย์เลือกสตรีสันนิจจำบัดการมันตกมุมอับระบบลงหยุดรอนเตยคอนแซนเลือกการวิเคราะห์ระบบลงมันเดินทางที่เบียจีดูเพียบมวยผมเรียนผมไอ้พ้องไอ้ที่ฟีจีการมันเลือกจะเกิดเอาอายุวิจุนเซนจิตหรือก็แนววิเคราะห์เซนจิตนั่นเฮียนเชิงเตะหรือก็ติดเตียนแต่เลือกเพียบอาสกรรมระบบรีรัฐบาลหรือก็สถานเพียบสิทธิมนุษย์นั่งประเทศทับไตในนองประเทศกัมพูชีรัฐธรรมนูญจ่ายทางกัมพูชีตัวสกอลนั่งกรอบสิทธิมนุษย์โดยดำเนินใจในขนมทอมมโนยองกาสหประยจิตศึกได้ประกาศชี้สกอลสไลปีสถิมนุษย์นึ่งกติกาสัญญาพร้อมแต่งอนุสัญญาแต่งหลายจะตรงต่อหนังสถิมนุษย์ให้ประกีบประทมัยมีนสไลเพียบข้างบัญชีมาเตะระบักหลวนตู้ชี้ยังนักเกินมองดาวเป็นนี่มีนปวดรอดนังพญาวันเหมือนติดแนตเต้ได้ร้องครูหน่อยซาแต่กาบัญชีมาเตะนึ่งกาปีสถิมนุษย์นี่เชี่ยวจะหาโดยเชี่ยแต่ตะประเทศสายชีพสไลกรรมกรในประเทศในจักรกรรมชี้ลูกชีวิชี้สกามจนไปเชิญหลวงชดบทีหนึ่งเนื้อสราญเชียวคางกาอาภิวัตสังกุมบดับกายมเล่จดามสักสังแต่ระเกิดทวีเขียดโดยซาแต่เพียบเล็กโทในการปราบปรามสัจไรเพียบระบักลุ่นในไอ้ตั้งแต่หนึ่งนี้สกามจนป่าประชังเนี่ยคลอมเมือปัญหาสังกุมหนึ่งสกามจนมวยจำนวนเตี้ยก็ร้องการดังจับดักกบปีระบบละหุ่นสายได้โดยซาใต้ผู้เกย์บ้านเหมือนเจ้าหมดเตะปากปอดระบบดังน้อมปัจจุบันขยมตินสักการิยาสิจไรไปรัฐนี้วอชิงตันบาดลูกในเนียงกัญญาจิตติมิตรัยดูเขียนบาดบานจุบริปิคังดาวเอเลนี่เขียนบาดหนึ่งชอบบันดาลวิดีโอสกายดัมเบิลสะสู่บันเทมดาวลูกบันเดดลาวมงไฮแต่ตรงแต่หนึ่งปฏิกรรมระบบลูกในยุโรปบันเรย์ฮุนแซนได้บานปูจอมจอมชมูเดียลูกบันเดดลาวมงไฮแต่มาดองเขียนบาดซูมจุบริปสู่ลูกบันเดดบานบาดลูกบดเด็ดนี่มันแมงจีเลือกทีมวยเต้ได้ลูกนิยรัฐมนตรีฮอนแซนบานนิยี่จอมชมูแต่มาดองดอลูกบดเด็ดมีนี้บะเขียมบาดสนับมันจะล้อมเต้กาปีเลือกมุ่นเนื้อเพได้ลูกบดเด็ดในกลายประเทศในร้ายให้ลูกบดเด็ดบานมีกาวิเพียแต่ตรงแต่หนึ่งรัฐบาลแต่ตรงแต่หนึ่งลูกนิยรัฐมนตรีฮอนแซนการเนาะลูกนิยรัฐมนตรีฮอนแซนสมทุกเขียมกรอนแต่หาตามลูกเต้ท่าบานหาลูกบทจะถ้าอาจจะเป๊กให้เอามาปฏิกรรมปีดำไปบทเฟียไฟชายเจ็ดดำให้นี่ก็จะเลือกตีปีได้แต่เชียงบาดบานหรือลูกนิยรัมตรีหุ่นใต้ในจมพุ่มกซะได้ซื้อหนึ่งประลองบาดดูจอบบานอิติเอนั่งได้ลูกบานประดอลน้อยประดอลจมนุยไอพองนั่งกอดเชียดออกกะให้ลูกบันเด็ดมีนี่ให้ลูกบันเด็ดลาวมองให้ทายชีบันเด็ดแพ้ให้วิพีจันบันเด็ดมวยจมนุนเหมือนบานสามสิบพีโรยเจ็ดดำตาลูกบันเด็ดมีนกาตัวตัวอารมณ์แบบน่าให้จังบัญชีอย่าไว้ในโลกบันเด็ดมีนในขนมครูนจมพูห่าไว้ในโลกดิโยรัมไตรหุ่นแซนมีนประสานในแบบน่าได้สมเชิงโลกบันเด็ดก
ออได้บาดแผลภาษาบทวิเพากษ์หรืออัตถาธิบายระบบเข้มเติบบานสำหรับเด็กชูที่นายกรัฐมนตรีจับอารมณ์นี่คือสำหรับเนี่ยมีเยี่ยมเนี่ยวิเพากษ์นั่นคือสบายจัดได้นะครับ អញ្ចឹងបើបាយចិត្តវិញមិនមែនជាការភ័យខ្លាចថានៅពេលដែលមេដឹកនាំប្រទេសមួយលើកឈ្មោះលោកហើយស្រាប់តែកូនចៅរបស់លោកនឹងធ្វើលឺពីអ្វីដឹងចិត្តឲ្យដឹងចិត្តមេធំថាមិនពេញចិត្តអ្នកណាហើយឲ្យកូនចៅគាត់ធ្វើបាបធ្វើទុកធ្វើទោសទេលោកបណ្ឌិតអឺទេអានឹងគឺខ្ញុំនៅមានក្នុងអារម្មណ៍ចិត្តអញ្ចឹងណាបាទ ចឹងនឹងមានដែរគឺមានការចម្រើនរបស់សម្ដេចតេជោគឺមានការចម្រើនលូតលាស់ពីមុនគាត់អត់ហៅឈ្មោះទេបាទចឹងណាបាទឥឡូវគាត់ហៅឈ្មោះអានឹងក៏អមយ៉ាងនេះពីមុនយើងឈ្មោះបាទចឹងណាបាទចាពីមុនហ្នឹងដូចជារូបមានប្រសាសន៍ចឹងគឺហៅក៏ដែរបណ្ឌិតកពេតពេតពេតឬខ្ញុំចង់កែអក្សរសញ្ញាខ្ញុំទៅជាដែលឈ្មោះបណ្ឌិតកពេតទៅបាទចឹងណាបាទ ไปเติมด้วยไปเติมด้วยไปช่วยอย่างนั้นคืออาจารย์เชสคือสมโนโบเชื่อมเชื่อที่ประสันจะมีเชื่อมตุกเมียดักน้อมเชื่อเชื่อครูอบรมตามทอมดาคือเมียดักน้อมนะตรงที่มุ่งมุ่ยจะครูอบรมให้เชื่อมเมื่อทรมานให้ประกันสมรจประบาลเราดำเสียนุษย์ มหากรูคือมหากรูนั่นแหละครูต่อจนบาดหักคือจะจับตกแต่สมัยเนี่ยเออนั่นคือชื่อมหากรูชื่อมหากรูตัวเต็มรอบไว้ก็ด้วยสบายใจได้ทางนี้เนี่ยจะไอ้น้องหาวมหากรูมหากรูบาดเจ็บบาดวุ้นชัดแล้วชื่อผู้รู้คนแสนนิ่งลูกแบบบรรทัดกว่าชื่อมหาไอ้ใด อ่อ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 อ่
เออจะมันไผ่ให้เฉยទៅมันมันได้จะแก้ตัวนะบ่ข้อตัวนะแล้วบ่อาจารย์ໂດຍອັດມານີສົດອີ່ឲ្យເຈັ່ງຖາມຕຽດຕິດນະບ່ອາຈານຈັ່ງວ່າສົມຈາສົມໂພທີ່ຖ້າບໍ່ຊັ້ນຊິແນ່ຂ້ອຍຕົວນັ້ນຄືອັນແດ່ປູປຽສົມໃດອີ່ទៅນັ້ນຄືຮູ້ກໍອັນແດ່ມາໃສ່ນັ້ນປະຈັ່ງເຈົ້າຂໍອີ່ຮູ້ຊື່ບໍ່ທີ່ບໍ່ຂໍຖ້າຂໍຈອງຈະມາຫນາບ່ ហើយប្រាប់មកថានេះទៅត្រូវចេះវិធីជួយកែលម្អខ្ញុំអាចក៏ផ្ទៀងស្ដាប់ដែរថាតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាលោកបណ្ឌិតឡាវម៉ុងហៃនឹងខុសអីក៏ប៉ុន្តែមិនលឺទេប៉ុន្តែចំពោះលោកបណ្ឌិតមាសនីហើយស្ដាយណាស់យើងតាក់ទងលោកបណ្ឌិតមាសនីដើម្បីមកចូលរួមឆ្លើយតបបណ្ដាញចំពោះលោកបណ្ឌិតមាសនីវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទីរិះគន់ត្រង់ថានៅពេលដែលលោកបណ្ឌិតមាសនីឡើងសម្ភាសជា
ប្រឆាំងនឹងមិនបាក់ស្បាតទៅតាមការគម្រាមកំហែងរបស់លោកហ៊ុនសែនអានឹងអ្វីដែលគាត់រិះគន់ទៅលោកបណ្ឌិតមីនីថាខុសនឹងតើលោកបណ្ឌិតឡាវម៉ុងហៃយល់ស្របតាមលោកបណ្ឌិតមីនីទេថាការដែលគណៈបកប្រឆាំងធ្វើត្បិតតែមានការគម្រាមកំហែងបែបណាក៏ដោយមិនបាក់ស្បាតនេះបានធ្វើឲ្យលោកហ៊ុនសែនភ័យខ្លាចនឹងបាទតែខ្ញុំមិននិយាយបែបចឹងខ្ញុំតែយកកាហេតុការជាក់ស្ដែងចឹងណាគឺដូចជាដែលវិធានការបច្ចុប្បន្នចូលសកម្មជនបាទក្រោយពេលរំលាយគណៈបកសង្គ្រោះហ្នឹងគឺដូចជាមិនបានជោគជ័យទេចឹងដូចតែដែលវិធានការដូចជាបើកផ្លូវឲ្យសមាជិកជាន់ខ្ពស់គណៈបកសង្គ្រោះនឹងសុំសិទ្ធិធ្វើនយោបាយវិញគឺបាទដូចជាមិនបានជោគជ័យទេយ៉ាបាទហើយគឺដែលវិធានការដែលកើត
chạp chẳng phẩm án, đôi chìa chạp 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 đôi chìa để vì chạy từ biến chạp tỏ chết mình miền đây tha, miền đặc lát cứ đang chưa sẽ cầm một việc tỏ thiệt, đôi chạy cứ đã chúng vô hết cả ai chừng từ quên để không cần gì sau đấy nữa nè, Nay từ lưu xâm đầy rồi bỏ lúc này dọa rộng trái hôn sàn đã khiêm bát xâm tốt ở vầy để khiêm này dây này ai cũng rùa cũng rơi tích bằng còn khiêm này dây tạm thế. Lúc này dọa rộng trái hôn sàn tha chăm ta phây chứ mùi à sàn ta ở vầy để quạt phây nâng cứ phây bì bà nhà hà để quạt ọt bàn từ lên côn côn từ vinh tê. Ta xâm đầy này bình chạy thật lúc này dọa rộng trái hôn sàn cũng phung ta phây bà rộng ông bì bà nhà sổ phiếp lúc thế. Nên cứ đã cái này dùng chú sơn đề thán, chú sơn đề thán tạm mà đã thư cá sơn đề thán nên tạm ở rõm mê. Bạn nên dùng đây mà quạt hành chẳng quạt thác quạt phê tại vì rưỡng ở bàn tình linh côn côn bà. Nhưng ở đã trái tọc từ vinh tạm mà đã ở rõm chẳng thể. Bữa nên chưa, tạm cái này dùng viên dụng lại chẳng cứ dùng như là rõm chô không nâng à. Dùng hai ca chạy trái vinh bà. Dùng hai ca chạy trái như đây là mạch hà. Đôi chìa bị thiên ca trong đại dịu đã bàn tranh thằng anh ấy thầm chia ở con tuộc và chọc mai từ bố là và thì mai từ bố từ tục tôi mình đừng ăn và dạ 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 trời và dạ và nó mình mới được được thì mua thế và cứ vì muốn nói chuyện này và ta xong mà xin chú AA dân tới anh đã phát bỏ cho đó con chóp bố dân kia như con chóp và cũng hỏi sẽ đọc chia ra vậy đấy cơ tăng nhiên nhạc tì ở đây mê chia ca nó cứ ông cục kia bây thông thông tỏ nó cứ chanh mà tỏ mà chóp mà tì nó cứ đại khăn ông bà tì chẳng mưu nữa nè bà với tỏ to tăng chỉ mua mình được mình đã bà ដល់ត្រូវបាទលោកបណ្ដាញសង្គមFacebookដែរថាលោកលោកសំរងស៊ីនឹងគឺជាទឹកដិតវិសាមញ្ញម្នាក់លោកបណ្ឌិតចង់មានន័យថាម៉េចអាយព្រោះថាអត់ដឹកហើយនឹងគឺមានប្រតិកម្មពីដែររដ្ឋាភិបាលដែលនយោបាយរដ្ឋត្រីដែលជាដែលពីដើមហើយមកប្រកខ្លាំងអញ្ចឹងណាបាទព្រោះខ្ញុំក៏យកស្របដែរប្រកខ្លាំងដែរបាទចាមិនបដិសេធទេបាទចាបាទ ហើយគឺអភិធិរៈដូចជាខ្ញុំដែលនិយាយខាងដើមអីហ្នឹងបាទចាវិញវិធានការហ្នឹងមិនមែនត្រឹមតែក្នុងប្រទេសទេគឺអាចពឹងពាក់ប្រទេសអាស៊ានទៅទៀតដើម្បីចាប់គាត់ណាណាវិញតែបំលឹកម្នាក់គឺអាចឲ្យនឹងគ្រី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 គ
ដែលគឺចិត្តសម្រាប់នយោបាយគាត់មានប្រសាសន៍គឺអាចគ្រប់ចោលអស់គេអាចមានបិទចិត្តអស់ទៅហើយបាទចេះដូចចេះវាងាយស្រួលតោះចាំបាច់ទៅពេញពឹងពាក់អាចប្រតិជាសៀនអីឲ្យចាប់ឲ្យអីទេបាទអានេះចំពោះខ្ញុំជាមួយទេបាទចេះណាបាទបាទណាដូចចេះក៏គាត់ចូលមកបថាចូលមកតាមដែលពលានយន្តហោះយើងទៅចាប់គាត់ទៅមកហើយយុទ្ធដាក់ព័ន្ធធនាគារកន្លែងណាទៅបាទចេះតែប៉ុណ្្នឹងទេបាទ ឥឡូវអានេះគឺអានេះបាទអានេះគឺខ្ញុំនិយាយក្នុងក្នុងនេះនឹងឯងចាបាទបាទលោកបណ្ឌិតឡៅមុងហៃតើលោកអាចផ្ដល់ការវិភាគរំពឹងទុកបានទេថាតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានផែនការចាប់លោកសំរៀងស៊ីមែននៅពេលដែលលោកធ្វើដំណើរមកដល់ច្រកព្រំដែនឬមួយក៏លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានបំណងគ្រាន់តែបង្អើលទេមិនចង់ចាប់ទេបង្អើលមិនអោយចូលទេម្ដង ແລະនឹងបញ្ចូលដល់ដែរអត់មានហេតុការអីដែលដើម្បីតែខ្ញុំសំអាងទេណាហើយនឹងឆ្លើយតបនៅដូចជាខ្ញុំបាទចាឆ្លើយតបប្រហែលនេះវិញនឹងបញ្ចូលដល់ពាក្យអង់គ្លេសហ្នឹង Facebook ទៅវិញថ្ងៃនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថាអ្នកណាក៏ដោយឲ្យទៅហ៊ានបង្ហោះសារនៅលើ Facebook
การพยาสาพยาไอ้นี่นะบ้านั่นคือบอสันจะยืนโยจะกล่อมพุ่มต้นบ้าเยอะฉบับตลอดยืนนะเจ็บขนาดนะบ้าถ้าจะปราบปรานะนำไปติดจับเกนั้นตาช่วยเจ้าไปขบไอ้บ้าเนี่ยการพยาสาปะหอสาบ้าเจ้าการใจมาเตะบ้าតាមមានអីទេបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថានេះគាត់បានបញ្ជាក់ច្បាស់ណាស់នៅក្នុងកាសារបស់លោកថានេះមិនមែនជាសិទ្ធិបច្ចេកមតិទេអញ្ចឹងគឺតែក្នុងករណីអញ្ចឹងណាបាទអានឹងប្រទេសដែលប្រកាន់យកកាដានិតិរដ្ឋណាបាទអានឹងគេប្រកាសទៅជាផ្លូវការទៅបាទគឺមានន័យថាក្នុងរដ្ឋធម្មនុញ្ញយើងឬតាមរដ្ឋធម្មនុញ្ញយើងគឺដាក់ប្រទេសនឹងក្នុងភាពអសន្នទៅណាប្រគោណាអ្នកប្រមហាសាស្ត្រនេះទៅប្រកាសនៅមុខសភាទៅថាដាក់ប្រតិកម្មជាក្នុងភាពអសន្នទៅម្ល៉េះហើយក្នុងភាពអសន្ននេះគេអាចព្យួរបាទណាអាសិទ្ធិសេរីភាពរបស់ដែលប្រជាពលរដ្ឋមួយចំនួនបានចេះបាទដូចជាសិទ្ធិមកចេញមតិទៀតអីទៅបាទអានឹងគឺបានហើយគេអាចដែរចាប់ឲ្យបានថែមទៅទៀតដូចសុខបរាំងអញ្ចឹងក៏ក្រោយពីមានអំពើភេរវកម្មនឹងមកគេទៅប្រកាសនៅដែរគេមានច្បាប់គេស្ដីពីដែរដាក់ដែរប្រទេសក្នុងភាពអសន្នហ្នឹងគេទៅប្រកាសនៅរដ្ឋសភាទៅថាដែរដាក់ក្នុងភាពប្រទេសក្នុងភាពអសន្នបាទហើយគេចាត់វិធានការទៅតាមហ្នឹងគឺទូទាំងប្រទេសទៅរហូតទៅដល់ដែរតាមចាប់មនុស្សទៅតាមព្រំដែនទៅថែមទៀតផងបាទចំណុចពោលខ្ញុំគឺថាបើធ្វើអញ្ចឹងទៅវាសមស្របនឹងដែរគូការសិទ្ធិមនុស្សនឹងផងហើយនឹងដែរគូការនីតិរដ្ឋនឹងផងដែរចា៎បាទហើយថាជាប្រទេសមានច្បាប់ទូលំបាទចា៎បាទបាទតកតងនឹងការគម្រាមកំហែងជាបន្តបន្ទាប់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះធ្វើឲ្យខ្ញុំនឹកដល់បទសម្ភាសន៍មួយដែលខ្ញុំបានធ្វើជាមួយនឹងលោកបណ្ឌិតកែមលីអង្កាលនោះលោកបណ្ឌិតកែមលីបានប្រៀបធៀបគ្នាបែបនេះដែលខ្ញុំស្ដាប់ម្ដងហើយម្ដងទៀតពីចុងសប្ដាហ៍នេះនៅពេលដែលមានមនុស្សចេញតវ៉ាហើយមានការបង្ក្រាបពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបណ្ឌិតកែមលីបានផ្ដល់ការប្រៀបធៀបបែបនេះថាប្រសិនបើកូនយំហើយយើងទៅគម្រាមសម្លុតកូននោះកូននឹងបាត់យំតែមួយផ្លែទេហើយបន្ទាប់មកទៀតហ្នឹងក៏ងើបយំវិញតវ៉ាតាមបែបណាពីព្រោះបញ្ហារបស់គាត់ហ្នឹងមិនអាចដោះស្រាយបានគាត់នៅតែយំដដែលហ្នឹងហើយលោកបានឲ្យអាវ៉ាថាបើសិនជាកូនយំអញ្ចឹងហើយដើម្បីឲ្យកូនហ្នឹងបាត់យំមែនតើហ្នឹងគួរតែរកបញ្ហាថាតើគាត់យំហ្នឹងបញ្ហាយំមានរឿងអីបានជាគាត់យំហ្នឹងហើយដោះស្រាយបញ្ហាហ្នឹងឲ្យគាត់ផងដើម្បីឲ្យគាត់បាត់យំតើលោកបណ្ឌិតយល់ស្របតាមការលើកឡើងរបស់លោកបណ្ឌិតកែមលីនេះបាទគាត់បានរៀនសូត្រខាងផ្នែកពេទ្យបាទតែចេះគឺតែជាយល់ច្បាស់ជាខ្ញុំគឺរឿងហ្នឹងណាប៉ុន្តែជាពុកតែកូនខ្ចីផងដែរអត់ដែរបើលើចាស់ចោលហើយបាទចេះបាទអាហ្នឹងក៏យើងដឹងដែរបាទអាហ្នឹងគឺវាការពុតចាក់ស្រ័យវាចឹងហើយបាទក៏ប៉ុន្តែក្មេងខ្លះគឺអាចតែសម្រុតអនយុគតិចទៅយូរយូរវាមិនឈុំនិយាយជាមួយពុកដែរមិញថាសិនយាយតែជាមួយតាវាទុកចិត្តទៅវិញទៅបាទចាតែតម្រាក់តម្រងហ្នឹងវាអត្រក់ទៅវិញទៅបាទហ្នឹងគឺជាក់ស្ដែងតែគ្រូខ្ញុំក៏គឺជាក់ស្ដែងដែរចាបាទដូចស្រេចគឺថាជួនកាលក៏បានឃើញបានតែជាប្រកាសកំហុសកំហែងសុខផែងរបស់យើងតែក៏បានតែតម្រាក់តម្រងវាអត់ល្អបាទហើយគឺវាជុំយេរោក៏បានដែរបាទលោកបណ្ឌិតក៏ត្រូវមានដឹកនាំរដ្ឋាភិបាលនៃប្រទេសមួយគម្រាមកំហែងអត់ឈប់ឈរដែរតើលោកបណ្ឌិតនឹងស្ងាត់មាត់មិនតិចទេឬមួយលោកបណ្ឌិតឈប់និយាយហើយទៅនិយាយមួយអ្នកដទៃអត់ដែរដរាបណាគឺមិនទាន់ដែរប្រកាសដែរថាប្រទេសស្ថិតក្នុងភាពអសន្នទេជាផ្លូវការផ្លូវច្បាប់បាទអានេះគឺយើងចេះតែជួយទៅបាទបាទក៏ប៉ុន្តែខ្ញុំអត់មានប្រឆាំងកណ្ដាលដែរគឺយើងក៏ដែរខ្ញុំនិយាយនេះគឺអញ្ចឹងខ្ញុំមានដែរកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយនឹងគឺរដ្ឋធម្មនុញ្ញនៃប្រទេសយើងនឹងដែលជាមូលដ្ឋានបាទនឹងជាក្របខណ្ឌនៃការនិយាយស្ដីរបស់ខ្ញុំបាទ
មួយស្អីស្អីទៅគេការនយោបាយវាពាក់ព័ន្ធនឹងឯកសារទៅពីរនេះគឺច្រើនបាទបលហើយគឺឯខ្ញុំយល់អន្តរជាតិច្រើនពីរកថាមនឹងគេប្រងពីទីកុំបរិគ្នាបាទជាជាក់ពាក់ព័ន្ធនឹងកដែរសុទ្ធសេរីភាពនៃការបច្ចេកទេសអីចឹងទៅគឺថាអីមានទេតាបាទយើងសុទ្ធសេរីភាពនៃការបច្ចេកទេសក៏ប៉ុន្តែឲ្យមានអី อันนั้นคือสารทัวร์ของไอ้พ่อก็มีไอ้สมอ้างก็ได้มีให้การมีไอ้ទៅបាទជួយកោមិនបានគ្រប់គ្រាន់ទេអាហេតុការហ្នឹងគឺអាចក៏ប៉ុន្តែបានមួយចំនួនទៅដើម្បីជួយសេចក្តីសន្តិថានបាទមិនអាចជួយសេចក្តីសន្តិថានិយាយតាមអារម្មណ៍ទេបាទចាហើយគឺក៏ខ្ញុំដែលនិយាយថាជាយាមនិយាយចាកាពេតបាទ ហើយខ្ញុំអត់ថែមថយថែមលបោយអីយោអីបូហាសំអីអត់ប៉ះពាល់ឌឺដងដាក់គេទេខ្ញុំនិយាយតែការពិតចប់ឲ្យចប់បាទខ្ញុំនិយាយតែស្រាប់ឯងថាលោកចាត់មុតបាទបាទដែលជួបប្រសពគឺខ្ញុំមិនដែលដាក់លបោយឬឌឺដងទេបាទហើយគឺខ្ញុំមិនសូវប្រើពាក្យអដែលថាដែលពាក់ព័ន្ធនឹងកដែលមនុស្សសេចក្តីសេចក្តី ដែលមនុស្សទេបាទអឺឥឡូវគ្មានមនុស្សសេចក្តីណាគ្មានឌឺដងអីទាំងអស់លោកបណ្ឌិតឡាវមកហើយនៅពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថានឹងទៅតាមចាប់មនុស្សនៅថៃដែលភៀសខ្លួនទៅថៃបន្ទាប់ពីលោកតាមចាប់នៅស្រុកខ្មែរមិនបានហើយនឹងតាមចាប់យកមកវិញនេះតើជាការពិតជាក់ស្ដែងតើអាចនឹងធ្វើទៅរួចទេលោកបណ្ឌិត ធ្វើទៅរួចទៅហើយបាទមានស្ត្រីម្នាក់ដែលយកស្បែកជើងគប់រូបម្នាក់មានដឹកនាំយើងហ្នឹងក៏រត់ទៅថៃហើយថៃគេចាប់បាទហើយគេជួយទៅវិញមកបាទបាទមានគេអាចខ្ញុំថាប្រហែលជានឹងអាចទៅនៅពោពីដែលឬក៏ដែលការងារដែលខាងអន្តរជាតិអាចឲ្យអ៊ីនទើប៉ូលទៅណាបាទគឺថាប្រហែលជាអាចធ្វើរបៀបអញ្ចឹងណា ដោយជាជំនាញសហការរវាងអាដែលប្រទេសទាំងពីរនឹងទៅបាទក៏ប៉ុន្តែទន្ទឹមនឹងមានអង្គការអន្តរជាតិមាន អង្គការភៀសខ្លួនរបស់អង្គការសហប្រជាជាតិមាន UNHCR មានអង្គការដទៃទៀតជាដើមដែលមានមូលដ្ឋាននៅទីក្រុងបាងកកនឹងក៏គេរិះគន់មិនស្ទើរដែរទេក្នុងការដែលចាប់បញ្ជូនស្ត្រីម្នាក់ដែលគប់ស្បែកជើងទៅលើរូបលោកហេងសំរិនកាលនោះបាទហើយតើលោកគិតថាតើ ក្នុងបណ្ដាក្នុងសមាគមអាស៊ានសហគមន៍អន្តរជាតិមានអង្គការសិទ្ធិមនុស្សអីជាដើមនៅឯប្រទេសថៃនឹងអាចមានឥទ្ធិពលបែបណាក្នុងការជួយគាំពារដល់ជនភៀសខ្លួនស្របច្បាប់ជនដែលភ័យខ្លួនពីការធ្វើទុកបុកម្នេញពីរដ្ឋាភិបាលដែរទេឬមួយក៏មិនអាចស្នេហរដ្ឋាភិបាលទាំងពីរដែលមានកិច្ចព្រមព្រៀងនោះទេបាទ ករណីស្ត្រីខ្មែរដែលថៃចាប់បញ្ជូនមកនោះគឺច្បាស់លាស់ណាស់ហើយបាទចា៎ណា គឺដែលកាលណាគេមានផលប្រយោជន៍បាទអាណែគឺគេមិនល្វីល្វល់រឿងជាការពារសិទ្ធិសេរីភាពរបស់ដែលយើងនោះទេបាទប្រទេសគេអធិបតេយ្យបាទអញ្ចឹងដូចដែលកាលណីដែលថាជនភៀសខ្លួនឯងមានដែរគឺបរោះអារ៉ាប់ដែរមិនអ្នកណាហើយមកឆ្លងកាត់តាមដែលពលានយន្តហោះថៃនឹងអន្តរជាតិបាទហើយក៏ត្រូវថៃនឹងគឺបានដែរមកជួនទៅវិញណាចាគឺអត់ឲ្យឆ្លងកាត់ទេអានឹងគឺសហការជាមួយនឹងដែរអាជ្ញាធររបស់ប្រទេស ដែលជនម្នាក់ហ្នឹងគឺគាត់រត់ចេញមកហ្នឹងចាបាទអានេះដូចគេគឺកាលណីថៃនេះដែលយើងដឹងហើយគឺថាអញ្ចឹងគឺណាអានេះជាហោចាក់ត្រែងបាទបាទខាងមេលីស៊ីក៏ចឹងដែរដូចជារឿងហេងពៅអញ្ចឹងណានោះក៏គេចាប់អ្នកអានោះមិនទាន់ដល់នៅក្នុងថាដំដាប់ថានៈណា នគរបាលគេទេបាទចា៎អានឹងមិនទាន់ដល់តុលាការបាទបាទអរគុណលោកបណ្ឌិតដែលបានផ្ដល់ទស្សនៈរបស់លោកហើយជាពិសេសការឆ្លើយតបទៅនឹងការលើកឡើងដល់លោកបណ្ឌិតផ្ទាល់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសូមអរគុណហើយសូមជម្រាបលាលោកបណ្ឌិតតែត្រឹមនេះ
បាទលោកនាងកញ្ញាជាទីមេត្រីសាលាឧត្តរលើកពេលសកម្មជនសិទ្ធិកាងារលោករ៉ាត់រតបុនីទៅថ្ងៃក្រោយវិញតាមការស្នើសុំរបស់មេធាវីបាទអ្នកការពីសិទ្ធិមនុស្សរំពឹងថាសាលាឧត្តរនឹងកំណត់ពេលជំនុំជម្រះជាថ្មីឲ្យបានឆាប់ដើម្បីជាប្រយោជន៍ដល់ជនជាប់ចោតបាទសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលព្រឹកស្អែកនេះចាប់ពីម៉ោង 5:30 ដល់ម៉ោង 6:30 រងការគ្រប់គ្រងដោយព្រះសង្ឃនិងរដ្ឋាភិបាលវៀតណាមចំណែកយុវជនខ្មែរក្រោមដែលមានការងារធ្វើមិនអាចឈប់សម្រាកថ្ងៃបុណ្យសាសនានិងបុណ្យជាតិតាមប្រពៃណីនេះបានឡើយបាទនីតិខ្មែរក្រោមប្រតិបត្តិពុទ្ធសាសនាធេរវាទហីនយានចំណែកព្រះសង្ឃវៀតណាមគឺប្រតិបត្តិពុទ្ធសាសនាមហាយានសម្ដៅនេះធ្វើឡើងដោយសារតែព្រះសង្ឃខ្មែរក្រោមបច្ចុប្បន្នរងការគ្រប់គ្រងដោយព្រះសង្ឃនិងរដ្ឋាភិបាលវៀតណាមចំណែកយុវជនខ្មែរក្រោមដ
ព្រះសង្ឃវៀតណាមប្រតិបត្តិសាសនាផ្សេងគ្នាពីព្រះសង្ឃខ្មែរក្រោមដូច្នេះរដ្ឋាភិបាលវៀតណាមត្រូវអនុញ្ញាតឲ្យព្រះសង្ឃខ្មែរក្រោមអាចបង្កើតសមាគមព្រះសង្ឃខ្មែរក្រោមដើម្បីអាចប្រតិបត្តិសាសនាខ្មែរដោយឯករាជ្យ បច្ចុប្បន្នសហព័ន្ធខ្មែរក្រោមកំពុងចលនាការគាំទ្រព្រះសង្ឃខ្មែរក្រោមអាចអនុវត្តសាសនាដោយខ្លួនឯងបានពីសហរដ្ឋអាមេរិកនិងអង្គការសហប្រជាជាតិ នយោបាយផែនការសហព័ន្ធខ្មែរកម្ពុជាក្រោមលោកត្រឹងម៉ាន់រិនមានប្រសាសន៍ថាការអនុញ្ញាតឲ្យព្រះសង្ឃវៀតណាមគ្រប់គ្រងព្រះសង្ឃខ្មែរនឹងអាចបណ្ដាលឲ្យមានគ្រោះថ្នាក់ដែលអាចឈានទៅដល់ការបែកបាក់សាមគ្គីភាពព្រះសង្ឃខ្មែរក្រោមហើយពុទ្ធសាសនាយួនហ្នឹងមាននៅក្នុងការយុត្តិធម៌បងរំដាសសេមិត្តភូមិនឹងវិជាសាខាមួយបងតាក់ក៏មិននេះហើយវាអត់មានឯកភាពខិតណាស់ធ្វើខិតណាស់ខិតណាស់គឺគេដឹងដល់អញ្ចឹងតូ
ួន461វត្តនិងមានព្រះសង្ឃចំនួនជាង 8,500 អង្គព្រះសង្ឃមួយអង្គគង់នៅខេត្តព្រះត្រពាំងស្វាគមន៍ចំពោះសំណើឲ្យព្រះសង្ឃខ្មែរអាចប្រតិបត្តិសាសនាដោយឯករាជ្យនិងមិននៅក្រោមការគ្រប់គ្រងរបស់វៀតណាមអាក្រុមនាមជាសមាជិកប្រសង់មួយរូបដែរសមាជិកឲ្យបានមានស្មារតីរបស់ប្រសង់ឯករាជ្យប៉ុន្តែវាមិនខំអំពីច្បាប់រដ្ឋាភិបាលវៀតណាមដែរអានឹងគឺបំណងរបស់សមាជិកនិយាយសមាថាលោកទាំងមិនមានលោកតែអញ្ចឹងសមាក៏ចង់បានពីដែរព្រោះទោះបីជាយ៉ាងណាព្រះអង្គមានសង្ឃឹមតិចតួចណាស់ដែលរដ្ឋាភិបាលវៀតណាមនឹងយល់ព្រម
ក្រុមឡោមមកមានប្រសងខ្មែរជាច្រើនអង្គត្រូវបានអាជ្ញាធរវៀតណាមឃាត់ប្រកាសឲ្យចាប់ដាក់ពន្ធនាគារដោយសារតែហ៊ានបង្រៀនអក្សរខ្មែរដល់កូនខ្មែរក្រោមនិងចងបានសិទ្ធិសេរីភាពផ្នែកសាសនាប្របាយការណ៍ក្រសួងការបរទេសអាមេរិកស្ដីពីសិទ្ធិសេរីភាពសាសនាអន្តរជាតិផ្សាយកាលពីខែមិថុនាឲ្យដឹងថាច្បាប់វៀតណាមអនុញ្ញាតឲ្យរដ្ឋាភិបាលនេះ គ្រប់គ្រងយ៉ាងតឹងរ៉ឹងលើសេរីភាពផ្នែកសាសនាដោយយកលេះរឿងសន្តិសុខសង្គមនិងជាតិរបាយការណ៍រកឃើញថាមេដឹកនាំសាសនានៅវៀតណាមដែលអាជ្ញាធរមិនចុះបញ្ជីឲ្យតែងចារងការធ្វើទុកបុកម្នេញរួមមានការវាយប្រហាររាងកាយចាប់ខ្លួនកាត់ទោសការដាក់កម្រិតនៃការដើរហើរនិងរឹបអូសទ្រព្យសម្បត្តិជាដើម ចំពោះការបង្កើតសហជីពវិញលោកត្រឹងម៉ាណរិនមានប្រសាសន៍ថាលោកកំពុងស្វែងរកជំនួយផ្នែកច្បាប់ពីមេធាវីនិងយុវជនដើម្បីដាក់សំណើផ្លូវការទៅរដ្ឋាភិបាលវៀតណាមដើម្បីឲ្យពួកគេអាចបង្កើតសហជីពតាមកន្លែងធ្វើការងារបានលោកបន្តថាការបង្កើតសហជីពនេះដើម្បីធានាថាខ្មែរក្រោមអាចឈប់សម្រាកថ្ងៃបុណ្យសាសនានិងប្រពៃណីជាតិខ្មែរបានពីព្រោះកន្លងមកវៀតណាមមិនអនុញ្ញាតឲ្យខ្មែរក្រោមឈប់ថ្ងៃបុណ្យឡើយ កម្មករយើងលើហបសែនមានហបម៉ឺនទៀតឡើងហបសែនអ្នកវិជ្ជាមានទេណាហើយថ្ងៃបុណ្យចូលឆ្នាំថ្ងៃសែនដូនតាយើងអត់មានឈប់ជាផ្លូវការអត់មានបានឈប់ហើយដូច្នេះយើងចង់មានឲ្យមានសហជីពខាងកម្មករហ្នឹងដើម្បីទៅសម្រួលទៅចរចាជាមួយរហងចាក់ជាមួយរដ្ឋាភិបាលសម្រួលអាថ្ងៃដែលយើងឈប់ចូលឆ្នាំនឹងសែនដូនតាយើងហ្នឹង មន្ត្រីសហព័ន្ធខ្មែរកម្ពុជាក្រោមថាគោលបំណងវៀតណាមដែលមិនទទួលស្គាល់បុណ្យជាតិខ្មែរនោះគឺដោយសារតែវៀតណាមខ្លាចអន្តរជាតិថាវៀតណាមទទួលស្គាល់ខ្មែរក្រោមជាជនជាតិដើមកំណើតដូច្នេះខ្មែរក្រោមអាចមានសិទ្ធិស្វ័យសម្រេចដោយខ្លួនឯងទៅថ្ងៃអនាគតទឹកដីខ្មែរក្រោមត្រូវបានបារាំងកាត់ទាំងខុសច្បាប់ទៅឲ្យវៀតណាមកាលពីចិត្តសិបឆ្នាំមុន សពថ្ងៃខ្មែរក្រោមនៅលើពិភពលោកកំពុងធ្វើយុទ្ធនាការដើម្បីទាមទារឲ្យវៀតណាមផ្ដល់សិទ្ធិស្វ័យសម្រេចដោយខ្លួនឯងជាជនជាតិដើមកំណើតទៅថ្ងៃអនាគត ខ្ញុំយុនសាមៀនអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាជាទីមេត្រីការផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរសម្រាប់រីត្រីថ្ងៃច័ន្ទនេះចាប់តែត្រឹមនេះយើងខ្ញុំសូមជូនពរដល់លោកនាងប្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយបាទខ្ញុំបាទជួនច័ន្ទបុត្រប្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនឹងទូរទស្សន៍អាស៊ីសេរ